ប្រយ័ត្នផងលោកលីនលោកមិនអីទេខ្ញុំមិនអីទេសំណាងហើយដែលមានអ្នកជួយមិនអីក៏ល្អហើយលើក្រោយធ្វើការនៅការដ្ឋានត្រូវប្រយ័ត្នប្រយែងផងណាអរគុណអ្នកខ្លាំងណាស់ស៊ីវយូតើបន្តងថ្មគៀវនឹកអ្នកបានមកពីណាហេតុអ្វីក៏ដូចគ្នាបេះបិទនឹងបន្តងដែលលីនហាវក្មួយប្រុសខ្ញុំពាក់កាលពីក្មេងម្លេះឬមួយអ្នកគឺជាមិត្តភក្តិជិតដិតដែលលីនហាវរកជាង10ឆ្នាំមកនេះខ្ញុំទើបតែយល់ថាហេតុអ្វីបានជាអ្នកដែលរៀនចប់ពីសាលាល្បីនៅបរទេសបែរជាសុខចិត្តមកធ្វើការហត់នឿយនៅក្រុមហ៊ុនយើងទៅវិញលោកលីនខ្ញុំសូមអង្វរលោកសូមកុំប្រាប់បងលីនហាវអីណាគាត់នឹងធីងសំគ្នាខ្លាំងណាស់អ្នកគ្រប់គ្នាក្នុងក្រុមហ៊ុនសុទ្ធតែបានឃើញខ្ញុំត្រឹមជាអ្នកសម្អាតម្នាក់ប៉ុណ្ណោះតើមានសិទ្ធិអ្វីទៅគូនឹងបងលីនហាវបានឲ្យតែបានឃើញមុខគាត់លួចក្នុងក្រុមហ៊ុនរាល់ថ្ងៃខ្ញុំក៏ពេញចិត្តដែរបានហើយខ្ញុំយល់ហើយអ្នកត្រឡប់ទៅវិញចុះពូមានរឿងអីបានជាហៅខ្ញុំមកប្រញាប់ប្រញាល់បែបនេះខ្ញុំកំពុងរៀបចំគម្រោងសុំធីងរៀបការផងបើគ្មានរឿងធំដុំទេខ្ញុំសុំទៅមុនហើយណាចាំសិនសៀវហៅដែលពូហែងមកថ្ងៃនេះគឺមានរឿងសំខាន់ពិតមែនរឿងអ្វីទៅពូធ្វើទឹកមុខមើងម៉ាត់ម្លេះសៀវហៅតើអញចង់សុំធីងរៀបការមែនឬពូមិនមែនខ្ញុំបានប្រាប់ពូយូរហើយទេមិនបានថ្ងៃនេះសុកសួររឿងនឹងវិញចុះមិត្តកាលពីក្មេងដែលអញតាមរកប៉ុន្មានឆ្នាំនោះបោះបង់ចោលងារអញ្ចឹងមែនពូអស់10ជាងឆ្នាំទៅហើយគេអាចនឹងរៀបការទៅហើយក៏ថាបានយើងមិនអាចរស់នៅក្នុងអនុស្សាវរីយ៍រហូតទេពេលនេះអញបោះបង់ចោលពូពិតជាស្ដាយជំនួសអញណាស់អាហាវឲ្យតាមពិតទៅអ្នកសម្អាតក្នុងក្រុមហ៊ុនយើងគឺគេពូចាំបន្តិចខ្ញុំសុំលើកទូរស័ព្ទសិនអូនសម្លាញ់បងកំពុងដើរផ្សារឃើញគ្រឿងអលង្ការឈុតមួយមិនថ្លៃទេតែ2លានប៉ុណ្ណោះបងសុំខ្ចីកាត់ខ្មៅរបស់អូនមកប្រើបន្តិចបានទេចង់បានអ្វីក៏ទិញទៅឲ្យតែអូនសប្បាយចិត្តបានហើយអរគុណបងសម្លាញ់ស្រឡាញ់បងបំផុតត្រឡប់ទៅផ្ទះវិញអូនធ្វើសាច់ជ្រូកដែលបងចូលចិត្តឲ្យញ៉ាំណាអូខេបងសុំដាក់ទូរស័ព្ទសិនហើយថាហើយពូមិញនិយាយថាបុគ្គលិកក្រុមហ៊ុនយើងយ៉ាងម៉េចណាគ្មានអ្វីទេពូគ្រាន់តែគិតថាធីងគេគ្រាន់តែចង់បានលុយអញប៉ុណ្ណោះពូទោះបីជាគេចាយលុយច្រើនបន្តិចមែនតែគេស្រឡាញ់ខ្ញុំពិតប្រាកដណាស់អាហាវកាលពីក្រុមហ៊ុនយើងចុះបញ្ជីផ្សារហ៊ុនយើងលំបាកប៉ុណ្ណាអញដឹងច្បាស់ជាងគេហើយខែមុនគេយកឈ្មោះអញទៅដកលុយជាង5លានពីក្រុមហ៊ុនទៅទិញឡានស្ពណ៌ឲ្យប្អូនប្រុសគេទៀតពូរឿងប្អូនប្រុសគេប្រាប់ខ្ញុំរួចហើយម្យ៉ាងវិញទៀតយើងនឹងរៀបការជាមួយគ្នាឆាប់នេះតើលុយនឹងមិនមែនជារបស់យើងទាំងពីរទេត្រូវតែប្រយ័ត្នប្រយែងខ្លួនផងអាហាវអញគិតឲ្យច្បាស់ទៅតើគេស្រឡាញ់អញពិតប្រាកដឬមួយចង់បានទ្រព្យសម្បត្តិយើងស្ដាប់ពូទៅសាកល្បងចិត្តគេបន្តិចមើលបើគេឆ្លងកាត់ការសាកល្បងនេះបានពូគាំទ្រឲ្យពូក្មួយរៀបការនឹងគ្នាចាស់ពូខ្ញុំស្ដាប់តាមពូនិយាយធ្វើបែបនេះហួសហេតុពេកទេដឹងហួសហេតុអីមានតែធ្វើបែបនេះទេទើបបង្ហាញពីចិត្តស្មោះអង្គុយលើទេរុញឲ្យស្រួលបួលទៅខ្ញុំចេញទៅខាងក្រៅបន្តិចរងចាំគេមកដល់បានហើយបងសម្លាញ់ហេតុអីបានជាបងមកនៅទីនេះទាំងសើមទាំងស្អុយអញ្ចឹងចុះជើងបងទៀតអូយក្រុមហ៊ុនបងខ្សែធនបងជំពាក់បំណុលគេវ៉ាន់ដុកដោយសារតក់ក្រហល់ពេកក៏ដួលបាក់ជើងមានតែមកពួននៅស្រុកកំណើតអ្វីខ្សែធនហើយចុះវីឡាដ៏ប្រណិតដែលបងសន្យាទិញឲ្យអូនថ្ងៃនេះចុះទិញឲ្យអូនឥឡូវនេះទៅទីងដល់ថ្នាក់នេះហើយនៅចង់ទិញវីឡាទៀតឬក្រុមហ៊ុនកំពុងត្រូវការលុយបន្ទាន់ចុះបើអូនយកឡានស្ពណ៌ដែលបងទិញឲ្យទៅលក់សិនវិញចាំបងដោះស្រាយរឿងនេះរួចបងនឹងទិញសង្វិញទ្វេដងអូយមិនបានទេបងរបស់ឲ្យគេហើយមានណាគេទាយកវិញភ្លេចវាចុះតាមពិតថ្ងៃនេះបងចង់សុំអូនរៀបការអូនព្រមទេមើលស្ថានភាពបងឥឡូវនេះចុះមើលមិនយល់តតែសោះទីងអូននិយាយចឹងមានន័យថាម៉េចពេលបងមានលុយមានអំណាចខ្ញុំពិតជាដើរតាមបងមែនឥឡូវក្រុមហ៊ុនខ្សែធនជើងក៏បាក់ទៀតនៅចង់ឲ្យខ្ញុំរៀបការជាមួយបងទៀតឬសុបិនទៅចុះបងធ្លាប់និយាយថាទោះបីជាខ្ញុំខ្លាចជាយ៉ាងណាក៏ដោយអ្នកនឹងនៅក្បែរខ្ញុំជានិច្ចផ្ទះកំតិចកំទីរបស់អ្នកនេះទាំងសាមទាំងស្អុយខ្ញុំទ្រាំមិនបានទេមើលខ្លួនឯងចុះឥឡូវខ្លាចជាមនុស្សខ្វិនហើយគ្មានអ្នកណាចង់នៅជាមួយអ្នកទេបងលេនហៅតើជើងបងទៅជាយ៉ាងនឹងយ៉ាងម៉េចទៅអ្នកនេះជាកម្មករសំណងម្នាក់នោះមែនទេហេតុអ្វីបានជាអ្នកមកទីនេះខ្ញុំមកថាក្រុមហ៊ុនខ្សែធនទៅហើយខ្ញុំដើររកបងគ្រប់កន្លែងរកយូរណាស់ទើបឃើញកន្លែងនេះអូលេនហៅនៅមានកម្មករសំណងម្នាក់នេះតែព្រមនៅជាមួយអ្នកទៀតផងខ្ញុំថាអ្នកទាំងពីរពិតជាស័ក្តិសមគ្នាណាស់គុំនិយាយបែបនេះដាក់បងលេនហៅគាត់នឹងមិនអីទេបងលេនហៅនេះជាប្រាក់100000ដែលខ្ញុំសន្សំបានពីការងារសប្តាហ៍ថ្ងៃបងយកទៅដោះស្រាយការងារសិនទៅបើមិនគ្រប់ទេខ្ញុំនឹងរកវិធីទៀតលុយតិចតួចរបស់អ្នកនេះមិនទាន់គ្រប់គ្រាន់សម្រាប់ខ្ញុំទៅដើរលេងម្ដងផងនឹកគិតចង់ធ្វើក្រុមហ៊ុនទៀតគួរឲ្យអស់សំណើចណាស់ពួកអ្នកនៅតែក្នុងកន្លែងកំតិចនេះចុះខ្ញុំទៅហើយមិនថាជើងអ្នកឬក្រុមហ៊ុនយ៉ាងណាក៏មិនអីដែររឿងនេះគឺជារបស់គេទីបំផុតខ្ញុំបានឃើញច្បាស់ហើយថាអ្នកជាមនុស្សបែបណាឈៀវហៅឈៀវយូគឺជាមិត្តកុមារភាពដែលអ្នកតាមរកជាង10ឆ្នាំមែនទេគាត់គឺឈៀវយូមែនតើអ្នកនៅចាំបន្តថ្មខ្វៃដែលអ្នកបានជូនគេកាលពីក្មេងដែរឬទេនេះមិនមែនជាអ្វីដែលនៅក្លក់របស់ឈៀវយូទេពិតជាអ្នកមែនអ្នកធ្វើការជាកម្មករលីស៊ីម៉ង់នៅក្រុមហ៊ុនខ្ញុំហើយមិនព្រមទទួលស្គាល់ខ្ញុំទៀតតើអ្នកគិតនឹងលាក់បាំងខ្ញុំមួយជីវិតមែនទេបងលេនហៅអ្នកជាថៅកែធំរីឯខ្ញុំគ្រាន់តែជាកម្មករលីស៊ីម៉ង់ម្នាក់ខ្ញុំមិនស័ក្តិសមនឹងអ្នកទេគ្រាន់តែដឹងថាអ្នកសុខសប្បាយខ្ញុំក៏អស់ចិត្តដែរទីស្រឡាញ់កាលអំបញ្ញមិញខ្ញុំគ្រាន់តែនិយាយលេងជាមួយអ្នកទេខ្ញុំព្រមរៀបការជាមួយអ្នកហើយបានទេមនុស្សដែលឃើញតែលុយមិនស្គាល់ខុសត្រូវម្នាក់នេះចូលទៅឲ្យឆ្ងាយពីមុខខ្ញុំភ្លាមឈៀវយកការដែលខ្ញុំលំបាកបំផុតអ្នកហ៊ានយកប្រាក់សន្សំទាំងអស់មកជួយខ្ញុំអ្នកគឺជាមនុស្សដែលខ្ញុំគួរតែឲ្យតម្លៃពិតប្រាកដអ្នកឈួតទៅហើយមានមិត្តស្រីស្អាតដូចជាកញ្ញាខ្ញុំនេះមិនយកបែរជាទៅយកកម្មករស៊ីម៉ង់នឹងគ្មានអ្នកណាម្នាក់ជូនពរអ្នកទាំងពីរទេអ្នកណាថាគ្មានអ្នកជូនពរខ្ញុំជូនពរអ្នកទាំងពីរលោកពូអ្នកមីងទាំងអស់គ្នាខ្ញុំសម្រេចចិត្តជ្រើសរើសរស់នៅជាមួយឈៀវយកដែលស្រឡាញ់ខ្ញុំស្មោះអស់មួយជីវិត
តើអ្នកទាំងអស់គ្នានឹងជូនពរពួកយើងដែរឬទេផាំងផ្កាតូចមួយនេះតំណាងឲ្យភាពពេញលេញនៃក្តីស្រឡាញ់និងភាពសុខសាន្តជារៀងរហូតផ្កាស្គូស្គីនាំលាភសំណាងសេរីសួស្តីតាមថែរក្សាពេលឃើញផ្កាឈូកដែលក្រុមគ្រួសារជូនមានអារម្មណ៍ថាបាននៅក្បែរមនុស្សជាទីស្រឡាញ់ជីវិតកាន់តែមានក្តីសង្ឃឹមរស់នៅកាន់តែមានសុភមង្គល